តើមេជ្រូករបស់បងប្អូនសម្រាលកូនបាន5ដងហើយមែនទេហើយបងប្អូនក៏គិតថានឹងត្រូវជំរុះវាចេញមែនអត់ឬក៏បងប្អូនធ្លាប់ឮគេនិយាយថាជ្រូកឲ្យតែសម្រាលកូនបាន5ទៅ6ដងគឺត្រូវតែជំរុះចេញមែនទេប៉ុន្តែបើសិនបើខ្ញុំប្រាប់ថាចំនួនដងនៃការសម្រាលកូនរបស់មេជ្រូកមិនមែនជាចំណុចសំខាន់ក្នុងការជំរុះវាចេញនោះទេមេជ្រូកខ្លះសម្រាលកូនបាន5ដងតែនៅតែឲ្យផលច្រើនហើយសុខភាពកូនក៏ល្អហើយក៏អាចរកចំណូលបានច្រើនផងដែរដូច្នេះថ្ងៃនេះខ្ញុំនឹងប្រាប់បងប្អូនថាតើមេជ្រូកគួរសម្រាលកូនបានប្រមាណដងតើសញ្ញាអ្វីខ្លះដែលប្រាប់ថាដល់ពេលជំរុះវាចេញហើយយើងត្រូវមើលអ្វីមុនពេលធ្វើការជំរុះវាចេញសួស្តីបងប្អូនអ្នកចិញ្ចឹមជ្រូកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងនិយាយអំពីប្រធានបទមួយដែលសំខាន់ណាស់សម្រាប់អ្នកចិញ្ចឹមជ្រូកគឺការសម្រេចចិត្តថាតើពេលណាគួរជំរុះមេជ្រូកចេញពីហ្វូងទី1កុំវាយតម្លៃមេជ្រូកទៅតាមអាយុកំហុសមួយដែលអ្នកចិញ្ចឹមជ្រូកមួយចំនួនតែងធ្វើគឺសម្រេចជំរុះមេជ្រូកដោយមើលតែថាវាសម្រាលបានប៉ុន្មានដងឧទាហរណ៍មេជ្រូកនេះកើតបាន6ដងហើយគួរតែដល់ពេលជំរុះចេញហើយការគិតបែបនេះមិនត្រឹមត្រូវទាំងអស់នោះទេព្រោះមេជ្រូកមួយក្បាលដែលមានសុខភាពល្អនិងមានសមត្ថភាពបន្តពូជល្អអាចបន្តផលិតកូនបានជាច្រើនចំនួនអ្វីដែលយើងត្រូវសួរខ្លួនឯងគឺតើមេជ្រូកនេះនៅតែរកលុយឲ្យយើងបានដែរឬទេនេះជាសំណួរសំខាន់ជាងការសួរថាវាកើតកូនបានប៉ុន្មានដងទី2តើមេជ្រូកល្អគួររក្សាទុកដែរឬទេបើមេជ្រូករបស់អ្នកនៅតែមានលក្ខណៈល្អៗដូចជាផ្ដល់កូនបានច្រើននិងមានទំហំធំចិញ្ចឹមកូនបានល្អមានន័យថាកូនជ្រូកដែលកើតមកគឺមានសុខភាពល្អហើយមេរបស់វាអាចផ្ដល់ទឹកដោះនិងថែរក្សាកូនបានល្អក្រោយផ្ដាច់ដោះឆាប់រកឈ្មោលបានល្អនិងបង្កាត់បានជាប់រាងកាយនៅតែរឹងមាំនិងរក្សាសភាពបានល្អមិនមានបញ្ហាសុខភាពធ្ងន់ធ្ងរឬបញ្ហាជើងបើមេជ្រូករបស់អ្នកនៅតែមានលទ្ធផលបែបនេះកុំប្រញាប់ជំរុះវាចេញអីព្រោះវានៅតែជាទ្រព្យសម្បត្តិដ៏ល្អរបស់យើងសញ្ញាដែលយើងគួរសង្កេតមើលរួមមានដូចជាទី3សញ្ញាទី1ចំនួនកូនជ្រូកចាប់ផ្ដើមធ្លាក់ចុះឥឡូវមកដល់ចំណុចសំខាន់តើពេលណាទើបយើងចាប់ផ្ដើមគិតអំពីការជំរុះមេជ្រូកសញ្ញាទី1គឺកូនជ្រូកចាប់ផ្ដើមធ្លាក់ចុះជាបន្តបន្ទាប់ឧទាហរណ៍ការកើតកូនមុនៗគឺមេជ្រូកអាចផ្ដល់កូនបានច្រើននិងមានលទ្ធផលល្អប៉ុន្តែបន្ទាប់មកកូនជ្រូកក៏ចាប់ផ្ដើមតិចទៅតិចទៅមិនមែនឃើញកើតលើកទី1មានកូនតិចយើងចាប់ផ្ដើមជំរុះវាចេញនោះទេយើងត្រូវមើលប្រវត្តិការផលិតកូនរបស់វាបើលទ្ធផលធ្លាក់ជាបន្តបន្ទាប់ហើយគ្មានមូលហេតុផ្សេងអាចកែបាននោះអាចជាសញ្ញាថាមេជ្រូកនេះកំពុងតែបាត់បង់ការផលិតកូនទៅហើយទី4សញ្ញាទី2កូនកើតច្រើនប៉ុន្តែផ្ដាច់ដោះបានតិចចំណុចទី2គឺកុំមើលតែចំនួនកូនដែលកើតយើងក៏ត្រូវមើលថាតើមានកូនប៉ុន្មានដែលអាចរស់និងអាចផ្ដាច់ដោះបានមេជ្រូកមួយអាចផ្ដល់កូនបានច្រើននៅថ្ងៃវាកើតប៉ុន្តែបើវាមិនអាចចិញ្ចឹមកូនបានល្អកូនស្លាប់ច្រើនឬកូនលូតលាស់យឺតនោះលទ្ធផលចុងក្រោយក៏មិនល្អដែរដូច្នេះអ្នកចិញ្ចឹមជ្រូកគួរកត់ត្រាចំនួនកូនកើតចំនួនកូនរស់ចំនួនកូនផ្ដាច់ដោះទម្ងន់និងសុខភាពកូនបញ្ហាដែលកើតឡើងនៅពេលកើតកូនម្ដងៗការកត់ត្រាទាំងនេះជួយឲ្យយើងសម្រេចចិត្តបានច្បាស់ជាងការស្មានទី5សញ្ញាទី3បញ្ហាបង្កាត់ជាបន្តបន្ទាប់សញ្ញាទី3គឺបញ្ហាបន្តពូជមេជ្រូកខ្លះក្រោយផ្ដាច់ដោះអាចរកឈ្មោលបានល្អនិងបង្កាត់ជាប់តាមធម្មតាប៉ុន្តែមេជ្រូកខ្លះចាប់ផ្ដើមមានបញ្ហាឧទាហរណ៍រកឈ្មោលយឺតបង្កាត់ហើយមិនជាប់បែរជាត្រឡប់មករកឈ្មោលម្ដងហើយម្ដងទៀតឬមានបញ្ហាក្នុងការរក្សាការមានផ្ទៃពោះប្រសិនបើបញ្ហាទាំងនេះកើតឡើងម្ដងម្កាលវាមិនមានន័យថាត្រូវជំរុះមេចេញភ្លាមៗទេតែបើវាកើតឡើងជាបន្តបន្ទាប់ហើយការគ្រប់គ្រងក៏បានធ្វើត្រឹមត្រូវនោះយើងគួរពិចារណាថាតើការរក្សាទុកមេពូជនេះបន្តទៀតមានប្រយោជន៍អត់ទី6សញ្ញាទី4រាងកាយនិងជើងចំណុចទី4គឺសភាពរាងកាយនិងជើងមេជ្រូកត្រូវការជើងរឹងមាំដើម្បីឈរដើរស៊ីចំណីនិងចិញ្ចឹមកូនបើមេជ្រូកចាប់ផ្ដើមមានបញ្ហាជើងពិបាកឈរឬមានបញ្ហារាងកាយខ្លាំងវាអាចប៉ះពាល់ដល់ការផលិតរបស់វាដូចគ្នានេះដែរបើយើងសង្កេតឃើញថាមេជ្រូកស្គមខ្លាំងបាត់បង់សភាពរាងកាយជាបន្តបន្ទាប់ ឬស្ដារខ្លួនមិនឡើងក្រោយផ្ដាច់ដោះយើងត្រូវពិនិត្យមូលហេតុពេលខ្លះបញ្ហាអាចមកពីចំណីការគ្រប់គ្រងឬជំងឺដែលអាចព្យាបាលបានប៉ុន្តែបើសិនជាបញ្ហាមិនអាចកែបាននិងធ្វើឲ្យការផលិតកូនធ្លាក់ចុះនោះការជំរុះចេញអាចជាជម្រើសដែលសមស្របជាងទី7តើសម្រាលបាន5ទៅ6ដងគួរជំរុះចេញអត់ឥឡូវយើងមកដល់សំណួរដែលអ្នកចិញ្ចឹមជ្រូកតែងសួរមេជ្រូកសម្រាលបាន5ទៅ6ដងហើយតើគួរជំរុះទេចម្លើយគឺมันអាចសម្រេចតាមតែការមើលចំនួនដងនោះទេមេជ្រូកខ្លះគឺអាចផលិតកូនបានលើសពី6ដងខណៈមេជ្រូកខ្លះអាចមានបញ្ហាមុននេះហើយត្រូវជំរុះមុនដូច្នេះកុំយកជ្រូកមួយមកធ្វើជាច្បាប់សម្រាប់មេជ្រូកគ្រប់ក្បាលត្រូវមើលលទ្ធផលរបស់មេជ្រូកនីមួយៗបើវានៅតែផ្ដល់កូនបានល្អមានសុខភាពល្អនិងរកប្រាក់ចំណេញឲ្យយើងបានហេតុអ្វីត្រូវប្រញាប់ជំរុះវាចេញទី8កណនាថាតើមេជ្រូកនេះនៅតែចំណេញឬអត់ចំណុចសំខាន់មួយទៀតគឺយើងត្រូវគិតពីប្រាក់ចំណេញមេជ្រូកមួយក្បាលត្រូវការចំណីត្រូវការកន្លែងចិញ្ចឹមត្រូវការថែទាំត្រូវការកម្លាំងពលកម្មហើយអាចត្រូវការចំណាយផ្សេងៗទៀតដូច្នេះយើងត្រូវសួរថាធនធានដែលយើងចំណាយលើមេជ្រូកនេះតើវាផ្ដល់ផលត្រឡប់មកវិញសមរម្យដែរឬទេបើមេជ្រូកនៅតែផ្ដល់កូនបានល្អវាជួយបង្កើតចំណូលសម្រាប់កសិដ្ឋានប៉ុន្តែបើវាស៊ីចំណីច្រើនមានបញ្ហាបន្តពូជជាបន្តបន្ទាប់ផ្ដល់កូនតិចនិងចំណាយការថែទាំកាន់តែច្រើនការរក្សាទុកវាបន្តអាចជាការចំណាយដែលមិនមានប្រសិទ្ធភាពទី9កុំជំរុះដោយអារម្មណ៍បងប្អូនអ្នកចិញ្ចឹមជ្រូកការជំរុះមេជ្រូកគួរតែធ្វើដោយផ្អែកលើទិន្នន័យនិងលទ្ធផលមិនមែនផ្អែកលើអារម្មណ៍ទេកុំគិតថាមេជ្រូកចាស់ហើយត្រូវតែជំរុះហើយក៏កុំគិតថាមេនេះនៅអាចបង្កាត់បានដូច្នេះរក្សាទុកសិនត្រូវមើលប្រវត្តិរបស់វាតើវាផ្ដល់កូនបានប៉ុន្មានតើផ្ដាច់ដោះបានប៉ុន្មានដងតើបង្កាត់ជាប់បានល្អទេតើសុខភាពវាយ៉ាងម៉េចតើសភាពរាងកាយនៅល្អទេហើយសំខាន់បំផុតតើវានៅផ្ដល់ផលប្រយោជន៍ឲ្យយើងដែរឬទេដូច្នេះចម្លើយសម្រាប់សំណួរដែលសួរថាមេជ្រូកគួរសម្រាលកូនប៉ុន្មានដងទើបជំរុះគឺមិនមានចំនួនតួលេខដែលច្បាស់លាស់សម្រាប់ជ្រូកគ្រប់ក្បាលទេមេជ្រូកដែលល្អអាចបន្តផលិតកូនបានជាច្រើនដងប្រសិនបើវានៅតែមានសុខភាពល្អបន្តពូជបានល្អនិងផ្ដល់កូនបានល្អយើងគួរពិចារណាជំរុះនៅពេលដែលវាចាប់ផ្ដើមផ្ដល់កូនតិចជាបន្តបន្ទាប់ផ្ដាច់ដោះបានកូនតិចមានបញ្ហាបង្កាត់ជាញឹកញាប់ស្គមឬបាត់បង់សភាពរាងកាយខ្លាំងមានបញ្ហាជើងឬសុខភាពហើយសំខាន់គឺលែងផ្ដល់ផលចំណេញសមនឹងការចំណាយសូមចងចាំឃ្លាមួយនេះកុំជំរុះមេជ្រូកព្រោះតែវាចាស់ឬសម្រាលកូនបានច្រើនដងជំរុះវានៅពេលដែលវាលែងផ្ដល់ផលសមនឹងធនធានដែលយើងចំណាយទៅលើវាជាចុងក្រោយសូមអរគុណជួបគ្នានៅវីដេអូបន្តបន្ទាប់ទៀត។